នៅក្នុងឋានៈគ្រួសារមួយដែលគួរសមសម្រាប់បងប្រុសអ្វីត្បិតតែក្នុងសិល្បៈគាត់ហើយឆ្លងបានអាភិបលំបាកវិតិជើងបងប្អូនប៉ុន្តែគាត់ថាជីវិតនៅក្នុងការតស៊ូផនគាត់គាត់ត្រូវឆ្លងកាត់ពីកូនអ្នកចំការចាឲ្យរហូតដល់ឡើងមកខ្លាយទៅជាអ្នកសិល្បៈដែលមហាជនទទួលស្គាល់គឺវាលំបាកចាបាទសលេងគេចេញមកទូឯងបងហ្នឹងទៅវិញខ្ញុំឃើញណាចាបាទចាឥឡូវបងប្អូនឯងស្របបន្ទុកជាទូឯងមួយមើលអឺសម្រាប់ប៉ុកកោហោទៅឯងលេងប្រកាយចាត់មិនមែនថូនហ៎លោករស័យអ្នកនេះកញ្ញាអូយដល់អត់ចាញ់អូនអើយមុខកណ្ដាលមុខត្រេមុខអត់ចាញ់ហ្មងអឺអ្វីដែលនេះខ្ញុំនិយាយកុំធ្វើបើកមាត់ពេកវាឃើញថ្មិញនេះវាអត់សូវសភាពអ្វីស្ងាត់មើលអ្វីដែលនេះខ្ញុំបានឃើញសម្រាប់កូនក្រុមរបស់នេះខ្ញុំផ្ទាល់ចាគេទទួលបាន4ពិន្ទុអូយផ្អើលហើយតោះសុំប្រកាសខ្លួនឯងចាបារីអេវថាទទួលបាន10ពិន្ទុបាទអញ្ចឹងវគ្គហ្នឹងឃើញថាទូកពណ៌បៃតងនាំមកហើយបងស្រីទូកក្រហមបងឡែជាប់ហូបលៀសតាមផ្លូវអញ្ចឹងគឺបងនាំនៅស្រីកៅនោះມັນជាបញ្ហាកូនក្រុមខ្ញុំចូលចិត្តអ្វីដែលសុវ័យសុវ័យកូនក្រុមរបស់លោកទុកសោកចាអញ្ចឹងភីចាំតែសុវ័យរស់បានយូរចាហើយបងចង់ដាក់ទំលៀងខ្ញុំហ្មងអត់ទេសំតោខ្ញុំនិយាយលេងទេណាបងប្រកែប្រកានខ្ញុំខ្ញុំមិនចង់បានអីថាអញ្ចឹងទេចង់និយាយថាពេលដែលយើងទុកសោកពេលខ្លីអញ្ចឹងទៅវាអត់អីទេតែបើយូរពេកក៏វាអាចធ្វើឲ្យយើងអាយុខ្លីដែរបាទចាអូខេតាមពេលគេឆ្លាតវគ្គគេយកសាច់រឿងមកគេយកកំសត់មកឲ្យដើម្បីយកបន្ទូគេឆ្លាតអញ្ចឹងហើយអារឿងដើសុំលុយគេមិនប្រាប់គេទេបងប្អូនផ្លេចហ៎មិនអីទេយើងមិនចេះតារាម៉ាណោះត្រូវហើយត្រូវហើយចាអូខេវគ្គក្រោយគឺយើងនឹងបោះទៅលើការបង្ហាញសមត្ថភាពរបស់គាត់ទាំងពីរអ្នកតែម្ដងតែមុននឹងជួយពីកម្មវិធីអនុញ្ញាតសម្រាប់មួយផ្លេសសិនបាទកក់ខ្លាំងខ្លាពេលក្លាសៀងភៀវត្រាតាប៉ែជួយបានមួយផ្ទះកក់ក្ដៅទាំងគ្រួសារនាំដុសធ្មេញអសុទ្ធបរាណដបប៊ូគូផ្កាឈូក2មីស្ទីន my choice my person ត្រីខសញ្ញាមកគាត់ជាជំរឿថ្មីសម្រាប់ស្ត្រីមួយផ្ទះគ្រប់រូបចាសូមស្វាគមន៍ជាបន្តមកកានកម្មវិធី The Friend លោកសែននិងកញ្ញានៅក្នុងវគ្គនេះយើងនឹងធ្វើការប្រគល់បច្ចេកទៅលើទេពកោសល ភាព reflect របស់បេក្ខជនរបស់យើងដោយសារតែម្នាក់គឺជាអ្នកដឹកនាំសម្ដែងម្នាក់គឺជាតារាសម្ដែងអញ្ចឹងប្រកាសថាកម្មវិធីរបស់យើងចង់បានបេក្ខជនដែលមានភាព reflect មានន័យថារហ័សរហួនឆ្លាតវាងវៃដើម្បីធ្វើដំណើរជាមួយនឹងតារាយុទ្ធទៅអាចក្រេបយកព័ត៌មានជំនាញខ្លួនហើយត្រឡប់មកវិញឆ្លើយសំណួរបានមិនអាចយកអ្នកដែលគាត់គិតថាអត់សូវប្រកាសអត់សូវឆ្លាតហើយត្រឡប់មកវិញនឹងសូវរៀលហើយចាជាការត្រឹមត្រូវចាជាការប៉ັດសុំអញ្ជើញបន្តអូខេអញ្ចឹងនៅក្នុងវគ្គនេះយើងចាប់ផ្ដើមពីលោកប៉មុនគេណាក្នុងការបង្ហាញសមត្ថភាពតខ្លួនបាទចង់ជម្រាបជូនទៅតារាយុទ្ធតាមព័ត៌មានដែលយើងទទួលបានគឺលោកប៉គឺជាអ្នកដឹកនាំសម្ដែងម្នាក់ដែលគាត់មើងម៉ាត់ជាមួយនឹងការងារគឺគាត់ច្បាស់លាស់ហើយបាទឆ្នាំឮថាពេលមកធ្វើការគឺគាត់ភាពម៉ត់ចត់គឺធ្វើគាត់ជំនឿអ្នកដែលកាចមែនអត់ត្រូវទេនិយាយទៅបងសម្រាប់បំមាត់វិញចាបាទសាហាវហ្មងអញ្ចឹងហ្មងហ៎ចាសាហាវហ្មងអូខេចាអញ្ចឹងថ្ងៃរាល់ដងគឺលោកប៉គឺគេហៅថាតារាក្រយុគឺត្រូវក្រុមអ្នកដឹកណាតែថ្ងៃនេះដល់វិញយើងហើយចាំកុំគឺអងប្រជុំគ្នាតាមិញថាចេះធ្លាប់ថតមួយគាត់ណាបើជាយើងថាធ្វើធ្វើអីដល់ពេលថ្ងៃនេះសុំមួយថ្ងៃអញ្ចឹងចាសុំមួយថ្ងៃពួកយើងមានសិទ្ធវិញចាឥឡូវអាចលុតគាត់វិញបានណាចាបាទអូខេអញ្ចឹងវគ្គនេះយើងចង់ឲ្យតារាយុទាំងអស់គ្នាដាក់សំណួរចោតសួរយ៉ាងណាឲ្យលោកប៉ត្រូវតែ reflect នៅក្នុងការឆ្លើយឲ្យបានសមហេតុសមផលដេញដោតសួរពាក់ព័ន្ធនឹងហេតុអីបានជាពេលដឹកនាំសម្ដែងគាត់តែងតែកាចពេលខ្លះក៏អាចជាដល់មានការប្រាស់ពាក្យសម្ដីមិនល្អអញ្ចឹងទៅអញ្ចឹងមានតែអ្នកទាំងអស់គ្នាដែលដឹងរឿងនេះសូមចាប់ដើមណាយើងមានរយៈពេល7នាទីបាទអូខេរីរាល់ហើយត្រៀមមានអ្នកលើកដៃខ្ញុំហ្មងចាខ្ញុំមុនគេអូខេអឺហេតុអីបានជាពពេលដែល
ខឹងទូអីចឹងជាជេបាទអឺធម្មតាអឺភាសាជេហ្នឹងអឺស្ដីឲ្យគឺខុសគ្នាបាទហ្នឹងហើយអឺឧទាហរណ៍ថាគាត់មកយឺតត្រូវអត់ឥឡូវឧទាហរណ៍ខ្ញុំណាត់ម៉ោង8ចា៎ហើយដល់គាត់ម៉ោង10មិនមកដល់សួរថាអារម្មណ៍ខ្ញុំគួរខឹងអត់ហើយមិនតែខ្ញុំម្នាក់ដែលខឹងទេក្រុមការងារទាំងអស់គឺ10នាក់ជាងអញ្ចឹងគឺរងចាំគាត់តែម្នាក់ឯងហើយគួរយល់អារម្មណ៍បើឧទាហរណ៍ថាគាត់ចាំគេវិញអារម្មណ៍គាត់មិនដែរចុះបើគេមានហេតុផលហេតុផលចង់និយាយថាបើឧទាហរណ៍ថាហេតុផលតែងតែមានហើយតែមិនដែរថាឧទាហរណ៍ថា10ដងវាយ៉ាងច្រើនម្ដងពីរដងវាមនុស្សវាមិន perfect ចាចង់និយាយអញ្ចឹងបើអញ្ចឹងយើងគួរតែចង់និយាយថាវាយើងអាចទុកជាប់ដែរបាទព្រោះថាពេលដែលគាត់ច្រើនដងពេកទៅក៏ទុកអត់ជាប់ដែរបាទធម្មតាយើងវាច្រើនដងពេកក៏យើងមិនអាចទួយកបានដែរបាទតោះបាទសម្រាប់លោកខ្ញុំចង់សួរថាហេតុអីបានទួនាទីអ្នកដឹកចាំបាច់ត្រូវតែការស្ដីឲ្យទួពេលខ្លះយើងគួរតែយល់អារម្មណ៍ទួថាទួក៏មានកលលែងពិបាកដែរហេតុអីចាំបាច់ត្រូវតែដាក់គំនាបលើទួបន្ថែមទៀតអារឿងនេះគឺអត់ដាក់គំនាបទេអូនព្រោះអីចង់និយាយថាយើងធ្វើការឲ្យគេទាំងអស់គ្នាបងក៏ធ្វើការឲ្យគេធម្មតាយើងចង់បានល្អទាំងអស់គ្នាឧទាហរណ៍ចេញមកទៅឈ្មោះបងហើយនេះគឺឈ្មោះអូនឯងដែរមុខអូនឯងមកយឺតធម្មតាតែមកអត់រៀបរយធម្មតាតាឡេតយើងធ្វើខ្លួនក៏អត់រៀបរយស្អាតស្លៀកពាក់អីបែកញើសសក់កន្ទីងទៅយើងត្រូវតែមកមុនអឺលីអញ្ចឹងទៅយើងបងអធិស្ឋានបងហើយចូលបើសិនជាដូចបងឯងនិយាយអញ្ចឹងបើសិនជាតួមកឡេតដោយសារហេតុផលឧទាហរណ៍ថាឡានក៏បែកកង់ឬក៏ខូចគាត់មកឡេត2 3ម៉ោងអីអញ្ចឹងតើបងឯងនៅតែបន្តខឹងគាត់អញ្ចឹងដែរអត់ទេធម្មតាមនុស្សយើងតែងតែមានអាចចង់និយាយថាការអត់អោនការអត់អោនយើងមើលហេតុផលគាត់ដែរថាគាត់នឹងជាមនុស្សមិនធម្មតាយើងសិក្សាលើអត្តចរិតរបស់គាត់ដែរមានថាស្គាល់គាត់ពីមុនដែរតាពីពេលដែលគាត់និយាយនឹងគឺជាការពិតដែរអត់ព្រោះថាបៃកង់ហ្នឹងហ្នឹងហើយបៃកង់អត់អ្នកខ្លះគាត់ចរិតគាត់គឺចូលចិត្តប្រាប់យើងណាទោះមកដល់ណាឬក៏បៃកង់គាត់ប្រាប់អ្នកខ្លះអត់ប្រាប់ទេដល់តែយើងខលសួរបាទគាត់ថាអូខ្ញុំបងសុំទោសបងខ្ញុំលេតអីចឹងណាអូខេអញ្ចឹងវាយ៉ាប់អញ្ចឹងដែរដារ៉េកទ័រចង់ឲ្យខលប្រាប់មុនមិនសិនបើលម្អលមែនថាមកដល់ជឿតែបានឆ្លើយថាខ្ញុំបាយកង់ឯងបាទគាត់មានហេតុផលប្រកបមកសុំជឿឧទាហរណ៍បើសិនជាតួម្នាក់បងឲ្យសំដែងទឹកភ្នែកក៏សំដែងបានសើចក៏សំដែងបាននិយាយទៅគាត់សំដែងអត់កើតអញ្ចឹងបងត្រូវប្រើអារម្មណ៍មិនមួយគាត់ទៀតបើសពពីខឹងនឹងសំដួលល្អសំនួរហ្នឹងចង់និយាយថាឧទាហរណ៍គាត់លេងអត់កើតលេងអត់ដល់គាត់យំអត់ចេញណាយើងធម្មតាឲ្យគាត់ដាក់អារម្មណ៍សិនទៅគាត់អាចស្ដាប់ជំនៀងឬក៏អីចឹងទៅបើគាត់ថតចូលលក្ខណៈ6ដងហើយអត់អីទៀតខ្ញុំហៅមកមើលអូនឯងមើលនៅក្នុងស៊ីនអូនឯងលេងប៉ុណ្ណឹងបានអត់យកអត់ហូគេអូនឯងស្អាតអូនឯងស្អាតតែអត់សមត្ថភាពហើយចេញមកប៉ុណ្ណឹងអូនឯងទទួលយកប៉ុណ្ណឹងអត់បងចង់បានលឺហ្នឹងតែអូនឯងថាអត់សមត្ថភាពអីបានតែប៉ុណ្ណឹងបងយកពួកឯងសមត្ថភាពមនុស្សវាមានប៉ុណ្ណឹងធម្មតាមនុស្សណាក៏ចង់ល្អដែរចង់រៀនជាប់លេខ1ដែរតែយើងរៀនវាអត់ដល់បាទវាមានបានតែធ្វើលេខ5តែធ្វើមិនអញ្ចឹងយើងមានតែបញ្ចប់ធ្វើនឹងហើយឲ្យគាត់មើលថាគាត់ជាលទ្ធផលរបស់គាត់ធ្វើបាទបាទអូខេលេខចាំបងបើសិនជាតួនឹងគាត់សម្ដែងល្អនិយាយទៅគឺគាត់នឹងលេងបានល្អតែគ្រាន់គាត់អន់ម្យ៉ាងត្រង់គោហើយនឹងអត់ទៀងពេលវេលាបាញ់គិតមិនវិញចំពោះគាត់ស្អាតគាត់លេងល្អតែអត្តចរិតកាងារគាត់ខ្ជះខ្ជាយពេលវេលាធម្មតាគេអត់ត្រូវការមនុស្សដែលរបៀបចង់និយាយថាវាយ៉ាប់ធ្វើការមួយគ្នាដូចអញ្ចឹងយើងខាតពេលវេលាខាតលុយខាតកាក់ទៀតអញ្ចឹងបងសុំកាត់បន្តិចបើសិនជា
ដូចសំណួរគាត់នេះខ្ញុំតឯណាបើសិនជាម្នាក់ហ្នឹងកោប៉ុន្តែគេត្រូវចំណុចយកតែម្នាក់ហ្នឹងចុចយកម្នាក់ហ្នឹងបាយត្រូវធ្វើម៉េចឧទាហរណ៍ថាម្ចាស់ផលិតផលគាត់ម្ចាស់ផលិតផលគាត់ថាខ្ញុំចង់បានគាត់ហ្នឹងបាទខ្ញុំចង់បានគាត់ហ្នឹងខ្ញុំត្រូវតែស្របតាមព្រោះអីគាត់អ្នកម្ចាស់ sponsor គាត់ចាយលុយអញ្ចឹងខ្ញុំត្រូវតែតម្រូវតួហ្នឹងបាទហើយយើងក៏យើងនិយាយមានលក្ខខណ្ឌដែរឧទាហរណ៍ថាឥឡូវយើងថតមិនអាចចប់ឬចប់មួយថ្ងៃឬក៏ពីរថ្ងៃយើងនិយាយមានកិច្ចសន្យាមួយគាត់តែបើគាត់អត់នេះយើងអាចយើងនិយាយកិច្ចសន្យាមួយគាត់ថាអាចគាត់សងមិនឬក៏អីអញ្ចឹងព្រោះអីខ្ញុំថាអានេះធ្វើការជាក្រុមមិនមែនជាម្នាក់ឯងយើងធ្វើការជាធីមអញ្ចឹងហ្នឹងហើយជួយបើសិនបើការងារអត់ពាក់ព័ន្ធមួយ sponsor ទេជាការសម្រេចចិត្តរបស់លោកប៉តើលោកសម្រេចចិត្តយកម្នាក់ហ្នឹងដែរអត់ខ្ញុំអត់សម្រេចចិត្តយកគាត់ទេព្រោះអីចង់និយាយថាគាត់មិនអាចលើករូបភាពនៃបទចម្រៀងខ្ញុំឲ្យឡើងខ្លាំងដល់កម្រិតប៉ុណ្្នឹងឯងព្រោះអីមនុស្សផ្សេងផ្សេងគឺតួផ្សេងផ្សេងគឺមានសមត្ថភាពមិនជាជាងគាត់ទេហើយសម្បត្តិក៏អញ្ចឹងដែរអញ្ចឹងមិនថាអត់គាត់មួយយើងធ្វើអត់កើតទេបាទហ្នឹងហើយធ្វើអត់កើតទេបាទអរគុណអូខេអរគុណបាទអូអ្នកដឹកនាំមានអីបាទគាត់មានហៃផលហៃផលគាត់គ្រប់ទាំងអស់ការដេញដោរបស់អ្នកតារាសម្ដែងទាំងអស់ដាក់មកគាត់គាត់ឆ្លើយមានហេតុមានផលមកគាត់ហើយក៏អ្វីដែលគាត់និយាយនេះក្នុងនាមខ្ញុំជាអ្នកនៅកដាលខ្ញុំគិតថាមានហេតុមានផលសូមឲ្យទាំងអ្នកដឹកនាំនិងអ្នកសម្ដែងស្វែងយល់ពីផលលំបាករវាងគ្នាទៅវិញទៅមកបាទពូសាដៃការងារពេលដែលចេញទៅគឺមិនមែនកេរឈ្មោះទៅលើតែអ្នកសម្ដែងទេគ្រប់ពេលទាំងអស់គឺគេស្គាល់បាត់គេស្គាល់អ្នកចម្រៀងគេស្គាល់អ្នកសម្ដែងគេកម្រនឹងស្គាល់អ្នកដឹកតោះថាបាត់ story ទូខ្លាំងបាទក៏វាទៅអ្នកដឹកគឺបន្ទាប់មកតែគាត់ជាអ្នកដែលប្រឹងធ្វើឲ្យសាដៃនឹងចេញមកអញ្ចឹងតាមពិតទៅតារាសម្ដែងទាំងអស់ដែលប្រឹងប្រែងគឺដើម្បីខ្លួនឯងទេមិនមែនដើម្បីអ្នកដឹកទេបាទពួកល្បីល្បីយើងឯងបាទគេឈ្មោះគាត់ចាតាមពិតមិញឆ្ងល់ដែរពេលសៃលីគាត់សួរថាគាត់អត់មានសមត្ថភាពអត់សូវប្រកែលេងទឹកមុខអត់ហ្នឹងឯងអត់ត្រូវតែមុននឹងយើងហៅមកថតយើងអត់មើលសឹងគាត់សិនទេបានត្រូវហៅគាត់ឆ្ងល់អូអាចំណុចនេះហ៎ចាចំណុចនេះពេលខ្លះឥឡូវចង់និយាយថាធម្មតានៅស្រុកខ្មែរយើងវាអត់ទាន់សូវមានអាសាលាបង្រៀនបដោះបដាអាជីវៈសំដែងហ្នឹងទេឲ្យតែឃើញស្អាតចាប់យកមកហើយហើយពេលខ្លះគាត់របៀបថាស្គាល់តាមតអីចឹងចង់និយាយថាបងពឹងហងជួយប្អូនជួយអីគាត់ស្អាតហើយយើងមើល profile គាត់ទៅក៏ឃើញអាចសំដែងដែរហ្នឹងហើយពេលខ្លះគាត់ហូរគ្រឿងស្អាតបាទហើយគាត់អត់ទាន់ចេះសំដែងពេលខ្លះគាត់គិតថាអូខ្ញុំប៉ុណ្្នឹងដែរមកតួរងអីចឹងគាត់អត់ចង់និយាយថាតួឯកមកដល់តួឯកយកហ្មងគាត់គាត់ថាអូលេងរងអ្នកចម្រៀងឬរងអ្នកផ្សេងផ្សេងរៀនច្បងមុនអីសិនទៅណានិយាយថាដើម្បីយើងវឹកហាត់ថាឲ្យសមត្ថភាពយើងវាសម្ដែងឲ្យខ្លាំងជាងមុនបើគាត់មកដល់សុំតាតួឯកចឹងយកយើងយ៉ាប់ធ្វើការមួយគាត់ដែរបើគាត់ល្អហ្មងអូខេអត់អីទេបាទចាអរគុណច្រើនចាដឹងហើយនេះតោះសុំជើងសុំសួរមួយសំណួរចាអបមាក្នុង MV បងត្រូវថតស្អែកហើយតួស្រីម្នាក់ហ្នឹងក៏អត់មកតើបងមានវិធីដោះស្រាយយ៉ាងណាខ្ញុំជួបច្រើនដែរព្រោះអីខ្ញុំនិយាយថាឧទាហរណ៍ថាខ្ញុំហៅគាត់សិតតមុនមួយអាទិត្យឬក៏3ថ្ងៃអត់3ថ្ងៃដែរបាទដែលចៃដនឧទាហរណ៍ថាអូម៉ោង2យប់អីឬក៏ម៉ោង7 8យប់ឬក៏ថ្ងៃហ្នឹងអីប្រាប់ចង់និយាយថាយើងក៏យ៉ាប់រហូតតួដែរតែអ្វីដែលយើងឆ្លាតយើងមានតួប្រចាំចង់និយាយថាយើងមានតួប្រចាំគឺថា connection មួយតួបាទតួប្រចាំដែលយើងស្និតហើយយើងរាប់អានមួយគាត់អត់គិតថាអូដល់ដល់ម៉ោងហ្នឹងទុំហៅអញ្ចឹងអីយើងអត់ហៅអ្នកខ្លះគាត់ប្រកាន់ហ្នឹងហើយអត់ចៃដងគាត់អញ្ចឹងដែរថ្ងៃមុនខ្ញុំថតបត់បងសេរីមុនមួយដែរគាត់តួគាត់ម៉ោង2យប់ហើយគាត់ខលមកហើយដល់យើងអ្នកស្និតយើងធម្មតាយើងមិនឃើញគេគឺអ្នកស្និតអញ្ចឹងហើយត្រូវហៅថតដល់អញ្ចឹងករណីថាអូគាត់ឈឺគ
ាត់ឈឺឬក៏អត់បានមកអីយើងមានមិត្តភ័ក្តិឬអ្នកនៅក្នុងសិល្បៈដែលយើងស្និទ្ធមួយយើងអាចពឹងគាត់បានហើយគាត់អត់ប្រកាន់នឹងមកលេងឲ្យយើងបានបាទអរគុណសូមបង្ហើយសំណួរមួយទៀតចុងក្រោយបានអត់ខ្ញុំជឿថាសំណួរមួយនេះសម្រាប់បងប្អូនដែលគាត់ស្រឡាញ់វិស័យវិថីសិល្បៈជំនាន់ក្រោយគាត់ប្រកាសជាចង់ដឹងដូចគ្នានៅក្នុងនាមបងជាអ្នកដឹកនេះខ្ញុំចង់សួរថាក្នុងនាមជាអ្នកដឹកម្នាក់ត្រូវជ្រើសរើសអ្នកសម្ដែងដែលស្អាតយកមកសម្ដែងឬក៏ជ្រើសរើសអ្នកដែលមានសមត្ថភាពយកមកសម្ដែងហើយចុះមកឧទាហរណ៍ខ្ញុំសុំវិញបើសិនជាអ្នកមានសមត្ថភាពតែមុខគេយល់ហើយជួនកាលបងប្អូនមួយចំនួនគាត់រូបសម្បត្តិគាត់សំល្មមប៉ុន្តែគាត់មានសមត្ថភាពប៉ុន្តែយើងសង្កេតឃើញថាឥឡូវនេះវាផ្ដោតទៅលើរូបសម្រស់ច្រើនជាងអញ្ចឹងបាទខ្ញុំចង់សួរចំណុចមួយនេះថាក្នុងនាមជាអ្នកដឹកនាំម្នាក់យើងត្រូវតែផ្ដោតនៅលើរូបសម្រស់តែម្យ៉ាងឬក៏ផ្ដោតទៅលើសមត្ថភាពរបស់គាត់ច្រើនជាងអូខេតាសំលូចាក់ដោតហ្នឹងហើយធម្មតាយើងថតមកធម្មតាគេចង់ឃើញមនុស្សស្អាតហើយក្នុងភាពយន្តហ្នឹងគេចង់ធ្វើអូឃើញអូតួស្អាតស្អាតតំណងហ៎ចង់មើលឃើញតួហ្នឹងគឺ idol ហើយចង់តែមើលហើយតែគាត់ថាអូបងគ្នាមុខអត់សូវអំណោយផលរៀងខ្មៅរៀងទាបអីចឹងថតអត់បានអីឬក៏អីចឹងណាចាយើងមានមើលខាងនេះតែយើងមានជំរើសផ្សេងឲ្យគាត់តាគាត់យើងគាត់មិនអាចថតតួឯងយើងគាត់អាចនឹងឲ្យតួផ្សេងឬក៏តួកំ plaign អីផ្សេងបានយើងមិនមែនថាបិទគាត់ទេចឹងគាត់អាចនៅក្នុងជំរើសណារបស់យើងមួយនឹងដែរគាត់មានសមត្ថភាពគាត់លេងដូចជាបត់កំ plaign លោបឈួតអីចឹងបានឬក៏គាត់ធ្វើជាឧទាហរណ៍ថាតួខ្លះគាត់ចូលមកមុខអត់ស្អាតអក្រក់យើងនិយាយអក្រក់អញ្ចឹងគាត់អាចមើលទៅអូបត់នេះនិយាយពីជីវិតមនុស្សតស៊ូអក្រក់ធម្មតាមនុស្សតស៊ូអក្រក់គេមិនអាចយកមនុស្សសស្អាតស្រីសក់សឡូនអីចឹងអត់បានអញ្ចឹងឧទាហរណ៍ថាបើស្អាតស្អាតឲ្យលះបើអក្រក់អក្រក់ឲ្យកប់ហ្មងទៅស្រួលគេហៅថតហ្នឹងហើយអូបាទអូខេអរគុណច្រើនចា៎បាទអញ្ចឹងយើងបានទេសនានឹងការសាក់សួរដេញដោពាក់ព័ន្ធនឹងសមត្ថភាពភាពរហ្វ្លិចនៃការឆ្លើយសំណួរពីបាទបេក្ខជនទី1ដែលជាអ្នកដឹកនាំសម្ដែងហើយអញ្ចឹងយើងងាកមកកាន់បេក្ខជនទី2ម្ដងគឺវថាដែលសារតែវថាគឺជាតារាសម្ដែងអញ្ចឹងវិញ្ញាសារបស់យើងគឺយើងអត់ឲ្យគាត់លេងយកទេប៉ុន្តែខ្ញុំចង់ឲ្យតារាជួយទាំងអស់គឺប្រើគាត់សម្ដែងគ្រប់ទម្រង់ទាំងអស់ដើម្បីដេញជើងគាត់ថាតើគាត់អាចធ្វើបានដល់កម្រិតណាចា៎វថាត្រៀមអូខេតោះដល់បាក់ទៀតហើយចា៎តែគឺចំហៀងទីចា៎ខាច់ទៀតឈាមបាក់ទៀតឈាមអស់តោះរត់ជូនណាទីនៅឆ្ងាយទី2 3 2 3តោះសិបមិនគេតាចា៎អងបងចង់ឃើញបងឈួតអូខេឈួតអូខេ1 2 3អូយប៉ាល់ហោប៉ាល់ហោអូប៉ាល់ហោទូបាអេយំកំសត់ខ្លាំងកំសត់ឈុតកំសត់ខ្លាំងបងពិតជាស្រឡាញ់អូនឯងមែនណាហេតុអីកូនឯងដាច់ចិត្តទៅចោលបងទោះបីបងនេះមិនមានអីគ្រប់គ្រាន់ក៏ដោយតែបងក៏មានចិត្តស្មោះមួយនេះសម្រាប់អូនដែរបងសុំបងណាអូនទុកឱកាសបងទៅបងសុំបងសាយរបៀបបិសាចសាយបិសាចពួកឯងត្រូវស្លាប់សំលេងខ្ទើយសំលេងខ្ទើយចាអូយផុសស្អាត I love you បងអើយសុំអារម្មណ៍ពេលដែរឆ្លើយជាមួយនឹងឪពុកម្ដាយអារម្មណ៍ពេលដែរមួម៉ៅដូចលក្ខណៈទំញានឆ្នាំវៃម៉ែឪហ្មងអូយម៉ែឈប់វល់ខ្ញុំខ្ញុំអត់ចង់នៅផ្ទះអាតូនេះខ្ញុំធុញខ្ញុំខ្មាស់គេយកខ្មាស់ទាំងមិត្តភក្តិខ្ញុំទៀត
ហេតុអីក៏ខ្ញុំមានឪពុកម្ដាយដូចអ្នកទាំងពីរនេះចាប់ថ្ងៃហ្នឹងទៅបើឃើញខ្ញុំនៅណាក៏ដោយប៉ាឯងម៉ែឯងកុំហៅខ្ញុំថាកូនខ្មាស់គេណាបានអើយធុញណាខ្ញុំសុំយកអារម្មណ៍ស្ទើខ្ទើយស្ទើប្រុសអូសិតលេបទឹកមាត់ធំមកវើយយ៉ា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 អត់ពេលនេះឲ្យតរាងហីតើដល់នេះដល់មកស្នាចំអូកាឡាមិនដើរមកវិញផ្លូវអត់ដឹងតាពេលហ្នឹងវាប្រពន្ធចូលមកដឹងហើយប្រពន្ធចូលមកបងមកពីណានេះអត់ទេខ្ញុំដើរមកវិញផ្លូវដល់ហើយចង់សួរគាត់ណាមិញវិញទៅមិញស្លាញ់ប្រុសមែនមិញមើលរូបរាងខ្ញុំថាមិញខ្ញុំស្លាញ់ប្រុសមុខនេះខ្ទើយហីអត់ខ្ទើយទេមកមកគំនិតថាអាយ៉ាអារម្មណ៍ស្ដាយស្ដាយជិះបែកនេះបកកាត់ឯងដល់បានវិញស្ដាយបងចឹងសុំអារម្មណ៍ពេលទៅដើមប្រពន្ធអាពេលទៅដើមប្តីគេមកវិញមកអូត្រូវតែស្ដាយមកវិញអើអារម្មណ៍ធ្វើមនុស្សប្រុសឬក៏ចរិតមនុស្សស្រីមែនទេយើងដឹងថាគាត់មានប្រពន្ធហើយតែយើងពេញចិត្តម្នាក់នឹងយើងត្រូវតែយកម្នាក់នឹងមកអើតាមយកតាមយកម្នាក់នឹងមកវិញហើយឥឡូវយើងអានេះយើងជាមនុស្សប្រុសប៉ុន្តែចរិតស្រីតែយើងពេញចិត្តគាត់ហីអញ្ចឹងយើងត្រូវតែតាមយកគាត់មកពីប្រពន្ធគាត់វិញឬក៏ខ្លាញ់ពេកអូខេជួបគ្នាប៉ាអើអូសុស្ដីអ្នកទាំងពីរចាសុស្ដីខ្ញុំឃើញអ្នកទាំងពីរដូចជាឆ្លប់ស្គាល់ដែរបីពុនខ្ញុំខ្លាញ់គ្នាស្អីបាទចានេះក៏ខ្ញុំសួរលេងឯងតើនេះដល់សួរគេចឹងហ្មងនិយាយទៅខ្ញុំដូចជាឆ្លប់ស្គាល់គាត់នៅណាចឹងណាចាចាចាស្គាល់ណាបងចានិយាយទៅខ្ញុំស្គាល់គាត់ដើរតាមផ្លូវដូចជានៅចិត្តខ្ញុំហ្នឹងអីយ៉ាយ៉ាចាប់សដំប្តីខ្ញុំចឹងបាទគឺចាប់សដំប្តីខ្ញុំចឹងអូខ្ញុំមានចាប់ណាក៏ឃើញថាគាត់មើលទៅឃើញប្តីខ្ញុំហត់ទេអត់ទេគាត់រាងស្អាតអូចាមានការអីដែរអូអត់មានការអីទេអឺខ្ញុំនិយាយទៅខ្ញុំអ្នកដឹកនាំសំដែងមានចំណាប់អារម្មណ៍ចង់ឲ្យប្តីសំដែងអត់ប្តីខ្ញុំសំដែងបាទអត់ឲ្យទេតែសំដែងស្រីមានស្រីមានអីបាត់ចោលខ្ញុំធ្វើម៉េចយើអូអត់ទេខ្ញុំធានាឲ្យអីយ៉ាអត់ទេខ្ញុំធានាឲ្យប៉ះសដំប្តីខ្ញុំ3ដងហ្នឹងមានអូប៉ះក៏គិតថាស្អាតអូខេបាទនេះជំនាញតាមមែនមកក្រាស់ចាបាទអូខេបាទលោកអ្នកបានទេសនារួចមកហើយជាមួយនឹងការបង្ហាញសមត្ថភាពរបស់បេក្ខជនទាំងពីរឥឡូវនេះដល់ពេលដែលតារាក្រយូត្រៀមនៅក្នុងការដាក់ពិន្ទុថាតើវ៉ូតឲ្យបេក្ខជនមួយណានេះខ្ញុំរាប់ជូន1 2 3សួរតាមព័ត៌មានចា៎ណានិយាយកូនក្រុមខ្ញុំសម្ដែងប្រើគ្នានោះនិយាយពីប្រើចង់ឈួតហើយលោកវិឆ័យសុំសួរទៅកញ្ញាលីណានីណាចានីណាចានីណាហេតុអ្វីនីណាចានីណាមូលហេតុឯងមិនចុចពណ៌ក្រហមបាទចង់មានរឿងអ្ហាមានណាមកបាទទៅវិញតាមផ្លូវណាតាមផ្លូវលឿនមួយថ្ងៃណែតាផ្លូវនេះចាផ្លូវនេះគ្នាចាចាឃើញឡានតាមផ្លូវមូលហេតុដែលខ្ញុំចុចពណ៌ក្រហមបងពណ៌ដូចតែពេលដែរតារាគិតយុទ្ធទាំងអស់ចង់សំណួរសួរគាត់គឺគាត់មានការឆ្លាតក្នុងការឆ្លើយតបណាការឆ្លើយតបរបស់គាត់គឺបានសំស្របសំហេតុផលចាហើយចំណាយរបងពណ៌ខៀវវិញការសម្ដែងរបស់គាត់ខ្ញុំបានចាក់ចេញហើយក៏ផ្លែនឹងឈួតពីដូចគ្នាអូបាទតោះម៉ារីលីនចាជិះបន្តបាទកញ្ញាម៉ារីលីនអញ្ចឹងបាទបងសម្រាប់ខ្ញុំគាត់ថាគាត់ជាមនុស្សម្នាក់ដែលមានហេតុផលស្ដាប់នេះដែរស្ដាប់ចង់និយាយថា
ផលលំបាករបស់តួដែរយើទៅមិនមែនម្ដងជេយកជេយកក៏តារបៀបថាខឹងកំហឹងក្នុងចិត្តហើយជេតួគាត់និយាយមកក៏មានហើយផលក៏ស្ដាប់ដែរអញ្ចឹងបាទអូខេអរគុណច្រើនបាទចាបន្តបងអូនចង់សូរិយ័នចាសូរិយ័នតោះសុំជើញកញ្ញាសូរិយ័នបាទចាំសួរតែក្រហមសិនហ្មងបៃតងសួរមួយទេចង់សួរក្រហមបៃតងទៅគឺខ្ញុំឆ្លៃជ្រើសបងប៉ោថងមួយខ្ញុំធ្លាប់ direct ដោយគាត់ទេប៉ុន្តែខ្ញុំធ្លាប់ទៅក្រុមហ៊ុនហងមីហើយជីឡានមួយគាត់គាត់គឺខ្ញុំ direct ដោយ director ភ្នាក់ទៀតតែយើងជីឡានទៅជុំគ្នាមួយបងតេមួយថតទៅទាំងអស់គ្នាទៅស៊ីមរៀបទួងមកក៏មកយឺតហើយគាត់ក៏ថាអូខេអូនឯងមកយឺតអូនឯងបាច់មកចង់ន័យថាខ្ញុំឆ្លៃជ្រើសគាត់ឯងសារតែគាត់ជាមនុស្សគ្រប់ការងារម៉ោងប៉ុណ្ណាម៉ោង8គឺទៅដល់ម៉ោង8អញ្ចឹងគាត់គឺធ្វើការជាលក្ខណៈការងាររបស់គាត់គឺ international ហ្មងពួក international គឺគាត់ធ្វើការគោរពម៉ោងពេលវេលាច្បាស់លាស់អញ្ចឹងខ្ញុំបានបោះឆ្នោតគាត់នេះសាហេតុផលនឹងចាអរគុណអូខេបាទតទៀតសូមសុភបៃតងមួយទេវលិកហេតុអីបានចុចឲ្យពណ៌អាដៃណែបៃតងតែតិចពេកតោះគឺខ្ញុំមើលឃើញថាគាត់អាច reflect លក្ខណៈថាឲ្យគាត់សម្ដែងអ្វីភ្លាមគាត់អាចចេញមកភ្លាមព្រោះសកម្មភាពវារៀងពិបាកជាងការនិយាយត្រូវបាទព្រោះគាត់បត់បែនបានលឿនបាទហើយគាត់ជាមនុស្សប្រុសចូលទៅបើមនុស្សស្រីអាភាពបត់បែនហ្នឹងគឺអាចបានច្រើនជាងនរណាតែស្រីមាន character លេងច្រើនណាតែគាត់មនុស្សប្រុសគាត់លេងបានប៉ុណ្ណេះទៅសារគាត់ទៅបងស្រីយល់អញ្ចឹងបងស្រីស្រាប់បន្ទុកទៅបងអឺស្រាប់ក្រុមប៉កហោមទទួលបាន11ពិន្ទុក្រុមតែអត់ហុងស៊ុយណែមេក្រុមអត់កើតអញ្ចឹងចង់បន្ទូលដល់កូនក្រុមថាកូនក្រុមអត់ធ្វើអីអត់ខ្ញុំប្រកាសមេក្រុមតាសុំទោសបងចាមេក្រុមមានអ្នកលេងណាកូនក្រុមនោះអូចាចាសុំទោសបងចាប្រកាសខ្លួនឯងបាទក្រុមពណ៌បៃតងទទួលបាន3ពិន្ទុថាចាញ់ទៅវិញឲ្យនំប៉័ងសាច់កណាត់ខ្ញុំមិនណិតយល់អត់ខ្ញុំមិនណិតអូខេបាទអញ្ចឹងវគ្គនេះយើងបានឃើញថាសម្រាប់លោកប៉ោបាននាំមកហើយប៉ុន្តែយើងបូកមួយវគ្គមុនក៏អាចជាបហៈផាយគ្នាអញ្ចឹងកម្មវិធីរបស់យើងធ្វើការប្រគួតប្រជែងនៅក្នុងវគ្គក្រោយជាបន្តពីនេះកម្មវិធីសូមសម្រាប់មួយភ្លែតសិនបាទថ្មីសម្រាប់ស្ត្រីមួយផ្ទះគ្រប់រូបសូមស្វាគមន៍ជាបន្តមកកាន់កម្មវិធី The Friendបាទវិញកម្មវិធីរបស់យើងនឹងបដោតទៅលើសំណួរចម្លើយវិញម្ដងសម្រាប់តារាក្រយូទាំងពីរគឺយើងនឹងមានសំណួរមួយដោយឃ្លៀនដើម្បីឲ្យគាត់ឆ្លើយហើយសូមឲ្យតារាក្រយូស្ដាប់នៅចម្លើយរបស់គាត់ថាតើការឆ្លើយរបស់គាត់សមហេតុសមផលនឹងត្រឹមត្រូវដែរឬទេណាអូខេសម្រាប់សំណួរចម្លើយមិនមែនងាយស្រួលទេសូមជម្រាបសម្រាប់បេក្ខជនទាំងពីររួមត្រូវត្រង់ត្រាំស្ដាប់ហើយសំណួរទៅចាក់ដោតជាមួយនឹងអ្វីត្រូវឆ្លើយឲ្យចំចាក់បេះដូងដល់តារាក្រយូទាំង14រូបនោះនឹងទទួលបានពិន្ទុពីពួកគាត់ចា៎អូខេសូមត្រៀមណ៎គេស្មាក់ចិត្តឆ្លើយមុនសុំស្មាក់ចិត្តមុនសិនប៉ឬមួយក៏វថាប៉មុនណា